ចាប់ព្រឹត្តិការណ៍ទស្សនកិច្ចជនជាតិទីក្រុងនៅជាទីមេត្រីជាបន្តសម្ញជើញតាមដានទស្សនានៅព័ត៌មានកសិកម្មវិញម្ដងចាសម្រាប់ព័ត៌មានជាដំបូងនេះគឺកសិករនៅស្រុកប្រស្ដាច់កំពុងមមាញឹកនៅក្នុងការប្រមូលផលស្រូវខណៈពេលដែលកសិករដទៃទៀតកំពុងតែបង្កបង្កើនផល ស្របពេលដែលរដូវវស្សាកំពុងចូលមកដល់របាយទឹកភ្លៀងបានធ្លាក់ជាបន្តបន្ទាប់ប្រជាកសិករនៅតាមបណ្ដាខេត្តទូទាំងប្រទេសកំពុងសកម្មបង្កបង្កើនផលស្រូវរដូវវស្សារបស់ពួកគាត់យ៉ាងសប្បាយរីករាយផងដែរដែលរហូតមកដល់ពេលនេះការបង្កបង្កើនផលដំណាំស្រូវវស្សានៅទូទាំងប្រទេសបានឈានចូលជិតដល់ទីបញ្ចប់ហើយដែលឡែកប្រជាកសិករនៅស្រុកប្រស្ដាច់ខេត្តព្រៃវែងឯណោះវិញ គឺខុសប្លែកពីកសិករដទៃទៀតដែលសារតែនៅទីនោះមួយភាគធំជាតំបន់ទឹកលិចដូច្នេះប្រជាកសិករបានឆ្លៀតធ្វើស្រែបានពីដងនៅក្នុងមួយរដូវមុនពេលដែលទឹកជំនន់បានចូលមកដល់ហើយបច្ចុប្បន្នប្រជាកសិករនៅក្នុងតំបន់កំពុងមមាញឹកញាប់ដៃញាប់ជើងប្រមូលផលស្រូវរបស់ខ្លួន ប្រជាកសិករដែលកំពុងប្រមូលផលស្រូវនិយាយថានេះគឺជាលើកទី2ហើយសម្រាប់ការប្រមូលផលរបស់ពួកគាត់ដោយការលើកទី1ប្រមូលទៅដោយភាពរលូនធម្មតាប៉ុន្តែសម្រាប់ការប្រមូលជាលើកទី2នេះផលស្រូវរបស់ពួកគាត់គឺមានការធ្លាក់ចុះខ្លះដោយសារតែដំណាំស្រូវរបស់ពួកគាត់មួយចំនួនមានមេរោគយាយីនិងទឹកភ្លៀងជន់លិច បោកផ្សំទៅនឹងតម្លៃប្រេងជីនិងពលកម្មឡើងថ្លៃផងនោះបណ្ដាលឲ្យពួកគាត់ជួបប្រទះទៅនឹងការខាតបង់មួយចំនួនធំបាទខ្ញុំឈ្មោះរៀមស្អាតខ្ញុំរស់នៅភូមិនីសាលាឃុំបន្ទាយចក្រីស្រុកប្រែស្អាតខេត្តព្រៃវែងតាក្រូក្នុងគ្រួសារខ្ញុំធ្វើស្រែបានចំនួនតា 2 ហតាមែនតើបោកដេញច្រោទៅបានតាមរយក្បួចឥឡូវរោគវាមានច្រើនរោគចាក់កផងរោគស៊ីផ្ដាច់គល់ផងដល់ចឹងធ្វើឲ្យខាងមកទិនផលស្រូវមានការចុះទាបតម្លៃស្រូវកាន់ថោកមែនតើលោកគ្រូស្រូវឆ្នាំហ្នឹងមានការខាងសេដ្ឋកិច្ចសន្តិភាពស្រូវមានតម្លៃធ្លាក់ខ្លាំងមែនតើដល់ថោកដែលពជាប្រដ្ឋស្មានមិនដល់រងឲ្យបើសិនយកនៅខាងហ្នឹងបានស្រូវឡើងថ្លៃគាត់ដើរការពីមុន ត្រូវបានតាមគីឡូ3,800លុយដងបាទបើសិនជាគិតជាមធ្យមភាពលុយខ្មែរប្រហែលបាន600រៀលជាង650អភិបាលស្រុកប្រស្ដាច់លោកពេជ្រសុងបានលើកឡើងថានៅទូទាំងស្រុកមានផ្ទៃដីផែនការស្រុកជាង3ម៉ឺនហិកតាហើយប្រជាកសិករបានធ្វើផែនការដែលឡែកសម្រាប់ទិន្នផលស្រូវវិញកសិករផលិតបានពី4តោនកន្លះទៅ5តោននៅក្នុង1ហិកតា ហើយតម្លៃបច្ចុប្បន្ននេះលោកបានប្រមាណជា800រៀលនៅក្នុង1គីឡូក្រាមការបង្កបង្កើតផលឬផ្ទៃដីក្រុងនៅឆ្នាំនេះគឺផ្ទៃដីក្រុងគឺ31,600ហិកតាក៏ប៉ុន្តែជាពលរដ្ឋបានធ្វើអស់ផ្ទៃដីទាំងនេះប៉ុន្តែពេលបច្ចុប្បន្នគឺជាពលរដ្ឋបានជួតកាន់អស់10,200ហិកតាហើយដែលជាលើកទី2នេះជាចំណុចសំខាន់ដែលខ្ញុំជម្រាបជូន ទិន្នផលស្រូវជាមធ្យមហ្នឹងគឺពី 4 តោនកន្លះទៅ 5 តោននេះចំណុចសំខាន់ដែលគាត់បង្កបង្កើនផលស្រូវប្រភេទ 504 EF 504 ហើយពិនិត្យការងារនេះបើសិនជាការគាត់លក់ទីផ្សារវិញគឺតម្លៃពេលបច្ចុប្បន្ននេះគឺតម្លៃ 815 រៀលក្នុង1គីឡូក្រាមប៉ុន្តែបើសិនជាគាត់ធ្វើអាពូជ EA 066 របស់ក្រសួងកសិកម្មគឺនៅចំណុចស្ថានីយ៍ពោលោះហើយនិងស្ថានីយ៍ពោបៀសែនជ័យនោះគឺក្រសួងកសិកម្មនឹងប្រមូលទិញវិញតម្លៃ 1,000 ក្នុង 1 គីឡូក្រាមហើយទិន្នផល EA 066 នោះគឺមួយហិកតា 4 តោនឡើងដែរនេះចំណុចសំខាន់ដែលពូជរបស់ក្រសួងកសិកម្មគាត់ផ្ដល់ជូននេះចំណុចសំខាន់ដែលឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មគាត់ផ្ដល់ជូន ក៏ដូចជាការណែនាំរបស់ឯកឧត្តមអាបាតខេត្តដែរដែលគាត់ផ្សព្វផ្សាយទៅតាមរយៈមន្ទីរកសិកម្មខេត្តបានចុះពន្យល់ណែនាំជាពលរដ្ឋលោកបន្តទៀតថានៅក្នុងស្រុកទាំងមូលមានតំបន់ផ្សេងៗគ្នាតំបន់ខ្លះលិចទឹកកសិករកំពុងតែប្រមូលផលហើយតំបន់ដែលទឹកមិនលិចកសិករកំពុងធ្វើការភ្ជួររាស់ដកស្ទូងរីឯពូជស្រូវបច្ចុប្បន្ននេះគឺមានការផ្លាស់ប្ដូរច្រើនដែរ
ក៏បញ្ជាក់ថានៅតាមបណ្ដាស្រុកនានានៅជិតព្រំដែននៃប្រទេសវៀតណាមកសិករនិយមប្រើប្រាស់ពូជចំនួន 54មកពីប្រទេសវៀតណាមដែលពូជនេះគឺទទួលបានទិន្នផលខ្ពស់គួរសមប៉ុន្តែមានតម្លៃទាបជាងពូជទាំងដប់របស់កម្ពុជា ដែលឡែកនៅស្រុកព្រះស្ដេចនេះរដ្ឋាភិបាលបានលើកទឹកចិត្តដល់កសិករណាដែលផលិតស្រូវតាមពូជដែលបានកំណត់ត្រូវបានក្រសួងកសិកម្មប្រមូលទិញពីកសិករនៅក្នុងតម្លៃ1000រៀលនៅក្នុង1គីឡូក្រាមដើម្បីតម្កល់ទុកសម្រាប់ចែកចាយបន្តចែកចំណាយឯប្រជាពលរដ្ឋខេត្តស្វាយរៀងសម្រាប់ការបង្កបង្កើនផលស្រូវរដូវវស្សាឆ្នាំ2013នេះគឺបានចំនួន 49នីតទឹកភ្លៀងបានធ្លាក់មកអំណោយផលល្អធ្វើឲ្យចលនាបង្កបង្កើនផលស្រូវរដូវវស្សារបស់បងប្អូនប្រជាកសិករនៅទូទាំងខេត្តសម្រេចលទ្ធផលបានជាងប្រកាសដាល់ផែនការប្រចាំឆ្នាំហើយបើតាមការផ្ដល់ព័ត៌មានតាមទូរស័ព្ទពីលោកថោងសំអឿនមន្ត្រីមន្ទីរកសិកម្មខេត្តស្វាយរៀងបានឲ្យដឹងថាកាត់មកដល់ថ្ងៃទី13ខែសីហាឆ្នាំ2013នេះ នៅខេត្តស្វាយរៀងមានបរិមាណទឹកភ្លៀងកម្ពស់566.7មីលីម៉ែត្រលើបរិមាណទឹកភ្លៀងប្រចាំឆ្នាំ1600មីលីម៉ែត្រទៅ1600មីលីម៉ែត្រកម្ពស់ទឹកភ្លៀងឆ្នាំនេះគឺអាចឲ្យប្រជាកសិករមានលទ្ធភាពធ្វើការងារភ្ជួររាស់ព្រោះស្ទូងបានលើផ្ទៃដីចំនួន 9,6,569 ហិកតាព្រមទាំងប្រមូលផលស្រូវស្រាលបានចំនួន4,606ហិកតាដោយទទួលបានទិន្នផលជាង3តោនក្នុង1ហិកតាប៉ុន្តែគួរឲ្យកត់សម្គាល់ផងដែរថាជាមួយនឹងបរិមាណទឹកភ្លៀងបានធ្លាក់បានច្រើនឲ្យក៏ដោយក៏មានស្រុកក្រុងចំនួន3ក្នុងចំណោមក្រុងស្រុកទាំង8ដែលមិនទាន់មានទឹកគ្រប់គ្រាន់សម្រាប់បង្កបង្កើនផលស្រូវរដូវវស្សានេះក្នុងនោះមានស្រុកកំពង់រោស្រុកចន្ទ្រានិងក្រុងបាវិត លោកថោងសំអឿនបានបញ្ជាក់ដឹងទៀតថាក្នុងចំណោមឃុំសង្កាត់ទាំង80ឃុំដែលមានទឹកភ្លៀងច្រើនមាន9ឃុំឃុំសង្កាត់មានទឹកភ្លៀងមធ្យមចំនួន41ឃុំឃុំសង្កាត់មានទឹកភ្លៀងតិចមានចំនួន26និងឃុំសង្កាត់មានទឹកភ្លៀងសាមសើមមាន2ឃុំសង្កាត់ សូមបញ្ជាក់ផងដែរថាមកដល់បច្ចុប្បន្ននេះដោយសារតែមានការខ្វះកម្លាំងដល់ស្ទូងធ្វើឲ្យប្រជាកសិករនៅក្នុងខេត្តស្វាយរៀងបានងាកមកធ្វើការព្រោះស្រូវជំនួសការដល់ស្ទូងការងាកមកធ្វើស្រូវព្រោះនេះបើតាមកសិករដែលបានធ្វើកន្លងមកពួកគាត់បញ្ជាក់ថាប្រើប្រាស់អត្ថវិការតិចជាងសាបសំណាបដកយកទៅស្ទូងហើយប្រើប្រាស់កម្លាំងពលកម្មតិចរយៈពេលខ្លីប៉ុន្តែត្រូវការថែទាំបោយស្មៅដាក់ជីច្រើនទើបបានទិន្នផលល្អ បើតាមស្ថានភាពទូទៅឃើញថាឆ្នាំនេះការងារបង្កបង្កើនផលស្រូវរដូវវស្សាមានលក្ខណៈល្អជាងឆ្នាំមុនដោយសារមានរដូវប្រាំងហើយក៏គ្មានសត្វល្អិតមកបំផ្លាញដំណាំស្រូវរបស់ប្រជាកសិករយើងផងដែរចាប់ព័ត៌មានជាបន្តទៅទៀតនេះគឺផ្ទៃដីដាំដុះដំណាំដំឡូងមីនៅខាងខេត្តបៃលិនគឺមានការខូចខាតចំនួន លោកថាន់ពេជ្រប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបៃលិនបានមានប្រសាសន៍កាលពីរសៀលថ្ងៃទី15ខែសីហាឆ្នាំ2013ដឹងថាផ្ទៃដីដាំដុះដំឡូងមីនៅក្នុងឆ្នាំ2013នៅក្នុងខេត្តរបស់លោកមានការខូចខាតប្រមាណ50%ដោយសារតែការប្រែប្រួលអាកាសធាតុកាលពីដើមឆ្នាំនេះមានផ្ទៃដីដំឡូងមីប្រមាណ2000ហិកតាត្រូវបានទទួលរងនៅការខូចខាតហើយប្រជាកសិករត្រូវបង្ខំចិត្តដាំឡើងវិញ លោកបានបន្តថាការដាំដុះដំឡូងមីនៅខេត្តបៃលិនបានចាប់ផ្ដើមនៅដើមឆ្នាំ2013ហើយនឹងត្រូវប្រមូលផលនៅចុងឆ្នាំ2013និងដើមឆ្នាំ2014ខាងមុខពូជដំឡូងដែលយកមកដាំនេះគឺយកមកពីប្រទេសថៃនិងវៀតណាមលោកបានបន្ថែមថាដោយសារតែដំណាំដំឡូងមីទទួលបានទិន្នផលខ្ពស់ទើបធ្វើឲ្យប្រជាកសិករយើងសម្រុកដាំដំណាំនេះយ៉ាងច្រើន ពលគឺមានការកើនឡើងមួយរយភាគរយដែលកាលពីឆ្នាំ2011កន្លងទៅការដាំដំឡូងមីមានតែជិត10000ហិកតាទេប៉ុន្តែចំនួននេះគឺបានកើនឡើងដល់ជាង20000ហិកតានៅក្នុងឆ្នាំ2012ហើយនៅឆ្នាំ2013នេះមានការកើនឡើងជាងឆ្នាំមុនបន្តិចបន្តួចទេលោកថាន់ពេជ្របានបន្ថែមថាកិត្តិជាមធ្យមដំឡូងមីនៅក្នុងមួយហិកតាទទួលបានទិន្នផលប្រមាណពី30ក្រាមទៅ40តោន ប៉ុន្តែមានតំបន់ខ្លះដែលមានដីល្អដូចជាដីមិនជាប់ទឹកឬក៏ដីក្រហមទិន្នផលអាចកើនឡើងជាងនេះ
លោកក៏បានបញ្ជាក់ថាប៉ុន្តែរហូតមកដល់ពេលនេះដីសារតែមានការខូចខាតនោះផ្ទៃដីដែលដាំដំឡូងមីនៅសល់តែប្រមាណជាង10000ហិកតាទេហើយនៅក្នុងចំណោមនោះមានផ្ទៃដី50%ត្រូវបានទទួលរងនឹងការខូចខាតទាំងស្រុងដីសារតែភាពរាំងស្ងួតនិងមានភ្លៀងធ្លាក់ច្រើនពេក ដោយនេះទើបធ្វើឲ្យប្រជាកសិករដែលដាំដំឡូងមីឆ្នាំនេះភាគច្រើនត្រូវខាតដោយសារតែការប្រែប្រួលអាកាសធាតុលោកសុងធ្វើការណែនាំដល់ប្រជាកសិករត្រូវតែដាំដំណាំអ្វីដែលស្របទៅតាមអាកាសធាតុដែលបញ្ហាអាកាសធាតុនេះមិនមែនមានតែនៅក្នុងស្រុកយើងនោះទេសូម្បីតែនៅប្រទេសគេក៏ជួបនៅបញ្ហាដោយប្រទេសយើងដែរការដាំដំឡូងមីនៅកម្ពុជាមានការកើនឡើងប្រមាណ20ដងនៅក្នុងមួយទសវត្សរ៍ចុងក្រោយនេះ ពលគឺវាបានផ្លាស់ប្តូរពីការដាំជាលក្ខណៈគ្រួសារមកដាំជាលក្ខណៈសេដ្ឋកិច្ចវិញដោយសារតែកំណើននៃតម្រូវការក្នុងតំបន់និងអន្តរជាតិដំណាំដំឡូងមីត្រូវបានប្រជាកសិករដាំដុះជាយូរណាស់មកហើយតាមរយៈការនាំមកដាំបន្សាំនៅទ្វីបអាស៊ីនៅដើមសតវត្សរ៍ទី15ហើយដំណាំនេះបានក្លាយទៅជាដំណាំប្រពៃណីរបស់គ្រួសារកសិករកម្ពុជាដែលដាំនៅតាមច្បារដំណាំ មន្ត្រីក្រសួងកសិកម្មបានដឹងថាផ្ទៃដីដាំដំឡូងមីមានការកើនឡើងយ៉ាងខ្លាំងពី19500ហិកតានៅក្នុងឆ្នាំ2002ទៅ39700ហិកតានៅក្នុងឆ្នាំ2011ពលគឺមានកំណើនជិត20ដងការដាំដុះភាគច្រើននៅលើដីគឺមានជីជាតិដូចជានៅខេត្តកំពង់ចាមរតនគិរី និងខេត្តមួយចំនួនទៀតបានដាំនៅលើដីដែលកាប់រៀនថ្មីដូចជានៅខេត្តក្រចេះកំពង់ធំបាត់ដំបងបន្ទាយមានជ័យប៉ៃលិនដែលនៅមានជីជាតិច្រើនការដាំដំឡូងមីនេះគឺមិនត្រឹមតែបងប្អូនប្រជាពលរដ្ឋយើងទេសូម្បីតែបងប្អូនជនជាតិភាគតិចក៏ងាកមកដាំដំណាំដំឡូងមីនេះដែរដូចជាបងប្អូនជនជាតិភាគតិចនៅខេត្តមណ្ឌលគិរីជាដើម ចាសសម្រាប់ព័ត៌មានកសិកម្មដែលខ្ញុំទៅតែបានជម្រាបជូននាពេលនេះចប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានជាច្រើនទៀតដែលមានជាបន្តបន្ទាប់នាពេលបន្តិចទៀតនេះ